សម្រាប់បងបងដែលគាត់ធ្លាក់មកលក្ខណៈបែបនេះចាពេលដែលកក់ជាប់នឹងដៃរបស់គាត់ទៅឡើងដុំដុំដូចជាហួយដូចកតិចកដាស់ត្រូវទឹកពេលខ្លះប្រែទៅពណ៌លឿងពណ៌ខៀវហើយធ្វើឲ្យគាត់រមាស់ក្តៅឈឺកាហាយសន្តានខ្លះទៀតគឺគាត់ធ្លាក់មកលក្ខណៈរបៀបខៀវដូចខ្ទុះចឹងណាបងបងហើយក្លិនឡើងស្អុយក្លិនឡើងជូរនៅនឹងទ្វារមារបស់គាត់ចានេះក៏ស្ត្រីគួរតែប្រុងប្រយ័ត្នដែរហើយមួយទៀតចាសម្រាប់បងបងដែលគាត់សង្កេតមើលទ្វារមាសឬក៏មាត់ស្បូនរបស់គាត់ទៅគឺឡើងសក្រាំងបែបនេះហ៎បងបងចាគឺឡើងក្រាំងជាប់ជាមួយនឹងចិញ្ចាំងស្បូនចិញ្ចាំងទ្វារមាសរបស់គាត់ចានេះគឺយើងមើលទៅខាងក្នុងស្បូនចាគឺមានសក្រាំងជាប់នៅនឹងតែម្ដងហើយពេលដែលគាត់មានបញ្ហាហ្នឹងគឺធ្វើឲ្យគាត់ចាប់ផ្ដើមឡើងរមាស់នៅទ្វារមាសឡើងស្ងួតឡើងក្តៅឡើងឈឺផ្សាកាហាយបាត់ចំណងផ្លូវភេទនោមមកឈឺហើមទ្វារមាសឡើងដុំពកឡើងកទួលនៅនឹងទ្វារមាសរបស់គាត់ឬក៏នៅស្លាបមេបាំងរបស់គាត់ចាអញ្ចឹងសម្រាប់បងបងស្ត្រីដែលចាប់ផ្ដើមមានបញ្ហាធ្លាក់សបែបនេះចាប់ផ្ដើមចេញរោគសញ្ញាក្តៅកាហាយឈឺស្ងួតទ្វារមាសឡើងស្ងួតស្បែកស្អាប់ស្បែកឡើងមុខមុនឡើងជាំអាចរុយជ្រុះទាំងដៃទាំងដៃគេងអត់លក់ចាមានអារម្មណ៍ថាខ្សោះនៅក្នុងខ្លួនណាបងបងត្រូវតែប្រញាប់ក្នុងការព្យាបាលព្រោះប្រភេទមេរោគផ្សិតទាំងអស់នេះហ่ะបងបងពេលដែលទុកយូរទៅគឺធ្វើឲ្យទ្វារមារបស់យើងឡើងហើមធ្វើឲ្យទ្វារមារបស់យើងឡើងរលាកចាធ្វើឲ្យស្បូនរបស់យើងនឹងគឺមានតបៅហើយបងបងខ្លះទៀតគឺទុករហូតដល់មហារីកមាត់ស្បូនដោយសារបញ្ហាផ្សិតដោយសារបញ្ហាទាំងអស់ហ្នឹងអញ្ចឹង។